ពីព្រះសម្ពុទ្ធបរិសុទ្ធព្រះស្មាបានចាំងផងទៅចំណានចាឧបាយបនេត្រាព្រះធម៌វិសាថ្លៃឧបម័យឧបាយយាបកណែជននានាឲ្យលើខ្លាផុតជំងឺរីឯព្រះសង្ឃាប្រៀបដូចជាអ្នកណែគឺត្រូវពេទ្យបកឲ្យភ្លឺចាក់ងងឹតគឺមោហៈ ជាបឋមសូមនមស្ការក្រាបថ្វាយបង្គំគុណកែវទាំងបីដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះ និងសូមស្វាគមន៍មកកាន់ការសិក្សាមេរៀនព្រះធម៌ព្រះអភិធម្មក្នុងជីវិតប្រចាំថ្ងៃរបស់យើងតទៅទៀត។ ប៉ុន្តែមុននឹងបន្តមេរៀន យើងឆ្លើយសំណួរទាំងអស់គ្នាបន្តិចសិន។ តោះឆ្លើយទាំងអស់គ្នា អកុសលចិត្តទាំងអស់មានប៉ុន្មានដួង? 12ដួង មាន12ដួង។ លោភមូលចិត្តមានប៉ុន្មានដួង? 8ដួង មាន8ដួង។ ទោសមូលចិត្តមានប៉ុន្មានដួង? 2ដួង មាន2ដួង។ មោហមូលចិត្តមានប៉ុន្មានដួង? 2ដួង 2ដួង។ ចិត្តដែលមានមិច្ឆាទិដ្ឋិកើតជាមួយ ជាលោភមូលចិត្ត ជាទោសមូលចិត្ត ឬក៏ជាមោហមូលចិត្ត? លោភមូលចិត្ត។ ចម្លើយគឺលោភមូលចិត្ត។ អសោបនចិត្ត30ចែកជាពីរក្រុមធំធំ អ្វីខ្លះ? អកុសលចិត្ត12 និងអហេតុកចិត្ត18 និងអហេតុកចិត្ត18។ តើអហេតុកចិត្ត18 អហេតុកចិត្តមានន័យថាម៉េច? ចិត្តដែលមិនមាន មានន័យថាចិត្តមួយកើតរួមជាមួយ កើតរួមជាមួយ។ តើហេតុអង្គធម៌ជាតួហេតុមានប៉ុន្មាន? 6 មាន6។ អ្វីខ្លះ? លោភៈ ទោសៈ មោហៈ លោភៈ ទោសៈ មោហៈ អលោភៈ លោភៈ ទោសៈ ទោសៈ និងអមោហៈឬបញ្ញា។ តើអកុសលវិបាកចិត្តមានប៉ុន្មានដួង? មាន7ដួង មាន7ដួង។ តើអកុសលចិត្តនិងអកុសលវិបាកចិត្តដូចគ្នាឬខុសគ្នា? ខុសគ្នា។ ខុសគ្នាដូចម្ដេច? អកុសលវិបាកចម្លើយគឺខុសគ្នា។ អកុសលចិត្តខុសគ្នាត្រង់ថា អកុសលចិត្តវាជាកម្ម ជាអកុសលកម្ម រីឯអកុសលវិបាកចិត្តវាជាផល ឬថាជាវិបាករបស់អកុសលកម្មឬអកុសលចិត្តនោះឯងហ្នឹង។ អញ្ចឹងប៉ុណ្ណឹងសិន យើងបន្តមេរៀនរបស់យើងជាបន្ត។ យើងកំពុងសិក្សាអំពីអកុសលវិបាកចិត្ត7ដួង ហើយដោយវគ្គមុនយើងសិក្សាបានមួយដួង គឺអកុសលវិបាកចិត្តដួងទី1។ ឥឡូវចូលមកដួងទី2 ឧបេក្ខាសហកតាំងសោតវិញ្ញាណអកុសលវិបាកចិត្តតាំង សោតវិញ្ញាណដែលជាអកុសលវិបាកចិត្ត ដែលយើងបញ្ជាក់ថាជាអកុសលវិបាកចិត្តហ្នឹងដោយសារអី? ដោយសារវាមានកុសលវិបាកដែរ ប៉ុន្តែឥឡូវយើងរៀនតែផ្នែកអកុសលវិបាក កើតឡើងព្រមដោយឧបេក្ខាវេទនា ឬសំឡេងមិនល្អ។ យើងដឹងហើយថាសំឡេងមិនល្អហ្នឹង សំឡេងជេរបចោ សំឡេងក្ដុងក្ដាំង សំឡេងគឺសមុក សំឡេងគឺផោមអីហ្នឹង ឲ្យតែសំឡេងដែលមិនជាទីគាប់ចិត្ត ដែលជាអនិច្ចារម្មណ៍ immoral resultant ear consciousness accompanied by indifference អឺ indifference ស្មើនឹងពាក្យថាឧបេក្ខា វាមិនសប្បាយ មិនកើតទុកទេ។ អញ្ចឹងខណៈដែលចិត្តលឺកើតឡើងដឹងសំឡេងមិនល្អហ្នឹង ចិត្តដែលលឺផ្ទាល់ហ្នឹង សោតវិញ្ញាណហ្នឹង វាធ្វើកិច្ចត្រឹមតែជាសវនកិច្ច។ នេះសវនកិច្ច សវនៈហ្នឹង ស្ដាប់កិច្ចស្ដាប់សវនកិច្ចស្ដាប់តែអត់មានអមានសបាយអីនឹងសំឡេងទេគឺជាសត្យរូបសត្យរូបមិនមែនជាអ្វីដតីក្រៅអំពីភាពញ័រខ្ទរទៅដល់กระดาษតិចរបស់យើងហ្នឹងហៅថា ear drum ear drum ហ្នឹងគឺស្គរស្បែកស្គរត្រចៀកហ្នឹងដែលវាមានភាពញ័រធ្វើឲ្យញ័រហ្នឹងកន្លែងញ័រនឹងឯងជាទីកើតនៃសោតវិញ្ញាណហើយវាដឹងតែសំឡេងប៉ុណ្្នឹងឯងអត់មានកើតទុក្ខអត់មានសប្បាយចិត្តព្រោះសំឡេងទោះបីជាសំឡេងនោះអាក្រក់ប៉ុណ្ណាក៏ដោយអញ្ចឹងផ្នែកសោតវិញ្ញាណណាគឺចិត្តលឺចិត្តដែលធ្វើសវនកិច្ចហ្នឹងដែលទទួលដឹងលឺសំឡេងមិនល្អយើងដឹងហើយសំឡេងណាមិនល្អដែលជាអនិច្ចារម្មណ៍សំឡេងជេរបចោសំឡេងចាក់ដោតសំឡេងបង្អាប់សំឡេងបើក្រៅពីសំឡេងកើតពីចិត្តដូចជាសំឡេងរន្ទះសំឡេងកំភ្លើងសំឡេងរណាលឺខ្លាំងសំឡេងឡានរំខានស្អីដែលយើងអត់ចូលចិត្តហ្នឹងណាដែលចាត់ទុកថាជាអនិច្ចារម្មណ៍ហ្នឹងចិត្តដែលដឹងនឹងឯងហៅថាសោតវិញ្ញាណជាវិញ្ញាណអាស្រ័យនឹងសោតៈនេះកន្លែងអ៊ីត្រាំនេះกระดาษតិចនេះកាត់ភ្លឹបហើយក៏រលត់ទៅមិនតាន់ដឹងថាជាសំឡេងអីឯតួនាទីរបស់វាត្រឹមតែប៉ុណ្ណាត្រឹមទទួលដឹងសំឡេងប៉ុណ្ណឹងទេតែចិត្តខឹងចិត្តអន់អីអាហ្នឹងយើងនឹងសិក្សាតទៅទៀតមិនមែនជាសោតវិញ្ញាណអ្នកខឹងទេសោតវិញ្ញាណប្រព្រឹត្តទៅជាមួយឧបេក្ខាឃើញទេបញ្ជាក់ច្បាស់ណាស់ឧបេក្ខាចិត្តលឺមិនចេះខឹងចិត្តលឺធ្វើកិច្ចត្រឹមតែលឺប៉ុណ្ណោះឯងអត់មានធ្វើកិច្ចអីក្រៅពីកិច្ចស្ដាប់ឬក៏កិច្ចលឺប៉ុណ្ណឹងទេហើយខ្ញុំកណាអាត្មាទាញរូបមកបញ្ជាក់ឲ្យកាន់តែយល់កន្លែងនេះអ៊ីត្រាំហ្នឹងកន្លែងសោតប្រសាទឬក៏សោតវត្ថុហ្នឹងនេះម្ដុំនេះនេះម្ដុំនេះគេសញ្ញាព្រួញដែលខ្ញុំកណាអាត្មាទាញហ្នឹងប្រៀបដូចជាក្បាលឈើគូសអញ្ចឹងហើយនៅកាលណាសំឡេងវាចូលទៅសំឡេងដូចជាសម្បកឈើគូសនេះវាចូលវាខ្ទរទៅដល់ហ្នឹងអ៊ីត្រាំហ្នឹងខ្ទរទៅដល់ហ្នឹងបានសោតវិញ្ញាណក៏កើតឡើងដូចជាភ្លើងឈើគូសនេះអញ្ចឹងណាហើយដើម្បីឲ្យកាន់តែច្បាស់អាត្មានឹងយកវីដេអូរបស់អ្នកវិទ្យាសាស្ត្រដែលគេសិក្សាអំពី ear process ដំណើរការរបស់តិចហ្នឹងឲ្យមើលកាន់តែច្បាស់នេះឃើញនេះនៅពេលដែលសំឡេងខ្ទរមកហ្នឹងវាបុកជាមួយនឹងกระดาษតិចកន្លែងនេះនេះសំឡេងវាខ្ទរចូលមកដល់បុកនឹងអ៊ីត្រាំនេះកន្លែងស្បែកกระดาษតិចហ្នឹងវាញ័រទៅសោតវិញ្ញាណកើតឡើងដូច្នេះតួនាទីរបស់សោតវិញ្ញាណមានតួនាទីតែម្យ៉ាងគត់គឺសវនកិច្ចសវនកិច្ចកិច្ចឮសំឡេងហើយវាកើតឡើងប្រព្រឹត្តទៅជាមួយនឹងឧបេក្ខាហើយនៅក្នុងទីនេះសោតវិញ្ញាណនេះជាអកុសលវិបាកពីព្រោះវាធ្វើកិច្ចឮតែសំឡេងមិនល្អអញ្ចឹងបានយើងនឹកឃើញទៅដល់សតបដ្ឋានបដិបត្តិដែលព្រះអង្គសម្ដែងថាវីតរិយគៀងវាចិត្តតាំងវីតរិយគៈចិត្តទាំងចិត្តតន្តបជានិតិហ្នឹងចិត្តដែលប្រាសចាករាគៈក៏ដឹងច្បាស់ថាចិត្តប្រាសចាករាគៈដូចជាសោតវិញ្ញាណនេះចិត្តហ្នឹងអត់មានរាគៈអត់មានទោសៈអត់មានមោហៈទេវាជាតួវិបាកឃើញទេវាអត់ចេះស្រឡាញ់អត់ចេះស្អប់អត់ចេះវង្វេងអីទេប៉ុន្តែវាមានអាយុខ្លីកើតឡើងផ្ដល់តែដំណឹងថាមានសំឡេងរួចទៅបានចិត្តដតីទីវាធ្វើដំណើរការឲ្យដឹងថាជាសំឡេងអ្វីរួចទៅបានមានចវន្តចិត្តនឹងកើតឡើងដើម្បីវិនិច្ឆ័យថានេះជាស្អីនេះជាស្អីក៏ខឹងក៏អន់ចិត្តទៅប៉ុន្តែអ្នកបដិបត្តិសតិប្បដ្ឋានមានន័យថាជាអ្នកយល់នៅ process នៅដំណើរការនៃការកើតឡើងរបស់ចិត្តបានច្បាស់លាស់លោកតែងតែចម្រើននៅសតិរលឹកដឹងតន់ថាត្រឹមតែជាចិត្តប៉ុណ្ណោះឯង ត្រឹមតែជាវិបាកចិត្តប៉ុណ្ណោះឯងវាអត់មានបុគ្គលណានៅក្នុងសំឡេងហ្នឹងឯងសំឡេងដែលមកប៉ះក៏ត្រឹមតែជាសំឡេងឯសោតវិញ្ញាណដែលកើតឡើងឮសំឡេងត្រឹមតែជាសោតវិញ្ញាណដែលវាការងាររបស់វាត្រូវតែឮអញ្ចឹងបើមិនឲ្យវាឮមិនដឹងឲ្យវាធ្វើអីតួនាទីវាត្រឹមតែឮសំឡេងអាក្រក់ប៉ុណ្ណាក៏ដោយព្រោះពេលហ្នឹងបច្ច័យដល់ព្រមមានសោតប្រសាទនេះឃើញទេនឹងមានហើយមានសំឡេងវាចូលខ្ទរមកដល់ហ្នឹងហើយវាមានអាកាសដែលទីលំហដែលអាចឲ្យញ័រទៅដល់กระดาษតិចរបស់យើងនឹងបានហើយនឹងវាមានមនសិការៈនៅក្នុងការមើលនៅក្នុងការស្ដាប់អញ្ចឹងវាត្រូវកើតឡើងបច្ច័យដល់ព្រមហើយដូច្នេះសតិដឹងតន់ថាវាត្រឹមតែជាសំឡេងបដិខៈថ្នាំងថ្នាក់មិនអាចកើតឡើងបានទេប៉ុន្តែបើមិនមានស្មារតីកំណត់ដឹងថាត្រឹមតែជាសំឡេងសំឡេងនោះរលត់ទៅក៏ពិតមែនប៉ុន្តែសន្តានៈអំណាចនៃការកើតបន្តគ្នានៃចិត្តហ្នឹងវានឹងបញ្ជូនទិន្នន័យទៅដល់មโนវិញ្ញាណហ្នឹងគិតថាសំឡេងអាក្រក់សំឡេងនេះបៀតបៀនអញអីសពគ្រប់ហ្នឹងក៏កើតការថ្នាំងថ្នាក់អន់ចិត្តទៅនឹងឯងដែលមោហៈហ្នឹងវាត្រូវគ្របនៅមโนទ្វេរវិថីរបស់យើងហ្នឹងមិនឲ្យឃើញថាវាត្រឹមតែជាសំឡេងដែលមកប៉ះផ្ទប់ឬក៏ត្រឹមតែជាសោតវិញ្ញាណដែលកើតឡើងប៉ុណ្ណោះចឹងបានប្រសូតមួយទៀតដែលព្រះអង្គសម្ដែងជាមួយនឹងពាហិយៈថាសុទេសតមតាំងពវិសតិណាកាលណាធាតុលឺកើតឡើងធាតុលឺគឺសោតវិញ្ញាណហ្នឹងឯងនេះសោតវិញ្ញាណសោតវិញ្ញាណកាលណាធាតុលឺកើតឡើងវាមានត្រឹមតែជាធាតុលឺវាអត់មានស្អីនៅក្នុងការលឺនឹងទៀតទេកាលណាយើងឲ្យភារៈទៅលើវាថាមានត្រឹមតែជាការលឺដូច្នេះវាអត់មានរឿងអីត្រូវឲ្យរំខានផ្លូវចិត្តរបស់យើងទេប៉ុន្តែដោយសារអីបានវាចេះតែការលឺហើយវាមានរំខានដល់ផ្លូវចិត្តពីព្រោះមិនប្រគល់ឲ្យតួនាទីមិនប្រគល់តួនាទីឲ្យសោតវិញ្ញាណនឹងជាអ្នកធ្វើកិច្ចទេចិត្តដតីនោះវាដដើមតួនាទីថានេះជេរអញនេះថាឲ្យអញអញ្ចឹងបានវាចេះតែក្តៅរោលដេកលក់នឹងឯងនឹងចឹងប៉ុណ្ណឹងថ្ងៃហ្នឹងហើយមុននឹងបញ្ចប់សួរសំណួរសារឡើងវិញខ្លះខ្លះដើម្បីឲ្យចាំអសោបនចិត្តទាំងអស់មានប៉ុន្មានមាន30ចែកចេញជាប៉ុន្មានប្រភេទចែកចេញជា2អ្វីខ្លះគឺអកុសលចិត្ត12និងអហេតុកចិត្ត18តើវិជ្ជកិច្ឆាកើតនៅក្នុងអកុសលចិត្តពួកណានៅក្នុងលោភមូលចិត្តឬក៏ទោសមូលចិត្តឬក៏នៅក្នុងមោហមូលចិត្តកើតនៅក្នុងមោហមូលចិត្តអកុសលវិបាកចិត្តមានប៉ុន្មានដួងមាន7ដួងតើដួងទី1មានឈ្មោះដូចម្ដេចមានឈ្មោះថាឧបេក្ខាសហកតាំងចក្ខុវិញ្ញាណអកុសលវិបាកចិត្តតាំងហើយបើហៅដោយខ្លីយើងហៅថាម៉េចហៅថាចក្ខុវិញ្ញាណជាអកុសលវិបាកតើចិត្តដួងទី1ធ្វើកិច្ចអីចក្ខុវិញ្ញាណធ្វើកិច្ចអីចក្ខុវិញ្ញាណធ្វើទស្សនកិច្ចទស្សនកិច្ចមានន័យថាម៉េចមានន័យថាកិច្ចមើលកិច្ចឬក៏កិច្ចឃើញតើចក្ខុវិញ្ញាណដែលជាអកុសលវិបាកហ្នឹងឃើញរូបដូចម្ដេចធ្វើកិច្ចឃើញរូបដូចម្ដេចគឺធ្វើកិច្ចឃើញរូបមិនល្អដែលជាអនិច្ចារម្មណ៍រូបមិនល្អរូបគម្រងសាកសពរូបលមុរូបស្អីស្អីដែលអាក្រក់ហ្នឹងឯងតើខណៈពេលដែលចក្ខុវិញ្ញាណកើតឡើងតើចិត្តអសប្បាយឬកើតទុក្ខដែរឬទេថាអត់ទេតើចក្ខុវិញ្ញាណប្រកបដោយវេទនាអ្វីព្រោះវេទនាមានទុក្ខវេទនាសោមនស្សវេទនាទោមនស្សវេទនាឧបេក្ខាវេទនាមានសុខវេទនាទុក្ខវេទនាអីទាំងអស់ហ្នឹងឬនិយាយដោយខ្លីទុក្ខវេទនាសុខវេទនា អទុក្ខមសុខវេទនាតើចក្ខុវិញ្ញាណកើតជាមួយវេទនាអីដំណើរគ្នាហ្នឹងកើតព្រមគ្នាជាមួយវេទនាអីគឺអទុក្ខមសុខវេទនាអសុខមទុក្ខវេទនាជាហៅទុក្ខមុនតាមពិតអសុខមទុក្ខវេទនាអសុខមទុក្ខវេទនាហ្នឹងស្មើនឹងឧបេក្ខាវេទនាហ្នឹងឯងវាមិនសុខមិនទុក្ខជាឧបេក្ខាឧបេក្ខាតើនៅពេលដែលយើងឃើញរូបហើយស្រាប់តែខឹងឃើញរូបអាក្រក់ហើយយើងខឹងតើខណៈខឹងជាចក្ខុវិញ្ញាណឬក៏ជាទោសមូលចិត្តចម្លើយគឺទោសមូលចិត្តមិនមែនចក្ខុវិញ្ញាណទេប៉ុន្តែមានចក្ខុវិញ្ញាណហ្នឹងជាបច្ច័យខាងដើមវាបញ្ជូនដំណឹងឲ្យទោសមូលចិត្តហ្នឹងតើទោសមូលចិត្តនោះមានធ្វើកិច្ចឃើញរូបដែរឬទេឧទាហរណ៍ថាខណៈពេលយើងឃើញលមុខតាមផ្លូវអញ្ចឹងហើយក៏ខឹងទៅតើទោសមូលចិត្តដែលខឹងហ្នឹងមានបានឃើញលមុខហ្នឹងផ្ទាល់ដែរឬទេចម្លើយគឺអត់ទេពីព្រោះចិត្តដែលធ្វើទស្សនកិច្ចមានតែចក្ខុវិញ្ញាណចក្ខុវិញ្ញាណប្រកបដោយឧបេក្ខារីឯទោសមូលចិត្តប្រកបដោយទោមនស្សឃើញទេតើអហេតុកៈអកុសលវិបាកចិត្តដួងទី2មានឈ្មោះដូចម្ដេចដោយពេញលេញនោះគឺឧបេក្ខាសហកតាំងសោតវិញ្ញាណអកុសលវិបាកចិត្តតាំងហៅដោយខ្លីគឺសោតវិញ្ញាណតើសោតវិញ្ញាណធ្វើកិច្ចអ្វីតួនាទីរបស់សោតវិញ្ញាណមានតួនាទីធ្វើអ្វីមានតួនាទីស្ដាប់តាមភាសាបាលីហៅដូចម្ដេចតាមភាសាបាលីហៅថាសវនកិច្ចធ្វើកិច្ចស្ដាប់តើសោតវិញ្ញាណជាអកុសលវិបាកដួងទី2ហ្នឹងធ្វើកិច្ចស្ដាប់ឬក៏ឮសំឡេងល្អឬក៏សំឡេងមិនល្អគឺទទួលដឹងឮតែសំឡេងមិនល្អដូចជាអីឧទាហរណ៍មកមើលដូចជាសំឡេងជេរសំឡេងក្ដុងក្ដាំងសំឡេងថ្លង់ថ្លង់ដែលមិនជាទីពេញចិត្តនោះតែគណៈពេលដែលគេជេរនៅពេលដែលយើងបានឮហើយហើយស្រាប់តែចិត្តខឹងកើតឡើងតើចិត្តខឹងនោះបានឮពាក្យជេរដោយផ្ទាល់ដែរឬទេអត់ទេពីព្រោះចិត្តខឹងមិនបានធ្វើសវនកិច្ចទេមិនបានធ្វើកិច្ចស្ដាប់ទេរីឯចិត្តដែលឮផ្ទាល់គឺសោតវិញ្ញាណតើសោតវិញ្ញាណមានខឹងដែរឬទេសោតវិញ្ញាណអត់ចេះខឹងទេពីព្រោះសោតវិញ្ញាណកើតជាមួយនឹងឧបេក្ខាណាឧបេក្ខាវេទនានឹងឯសំណួរបន្តិចបន្តួចប៉ុណ្ណឹងយកទៅគិតទៅពិចារណាមើលយូរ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 ទៅចែកវាឲ្យដាច់ថាគិតថាវាធ្វើតួនាទីអីតួនាទីអីយូរយូរទៅចិត្តនឹងគ្រាកឯងចិត្តប្រកាន់ចិត្តខឹងច្រើនហ្នឹងវាគ្រាកមកមិនបាច់ប្រឹងទេប៉ុន្តែយើងពិចារណាឲ្យឃើញធัวពិតទៅយូរយូរទៅអាភាពច្រឡំស្មានតែអញក្រន់បើហ្នឹងក៏វាកាន់តែថយទៅមិនខានឡើយសម្រាប់ពេលនេះខ្ញុំកណ្ណាអាត្មាសូមនមស្ការលាព្រះថេរៈគ្រប់ព្រះអង្គមរានពលលាញាតិញោមពុទ្ធបរិស័ទទាំងអស់ជួបគ្នានៅវគ្គក្រោយ